ជម្រាបសួរពុកម៉ែបងប្អូនអរគ្នាថ្ងៃនេះវិលមកជួបខ្ញុំទៀតហើយជាមួយនឹងវីដេអូថ្មីនឹងផ្លែកដោយថ្ងៃនេះក្រុមគ្រួសាររបស់ខ្ញុំបានរៀបចំក៏ដូចជានាំនៅទេយ្យវត្ថុឬក៏ចង្ហាន់ទៅប្រគេនដល់ព្រះសង្ឃនៅវត្តឈូកស្ថិតនៅក្នុងភូមិឈិតទៀលឃុំឈូកស្រុកឈូកខេត្តកពតនឹងឲ្យបងប្អូននៅថ្ងៃនេះគឺបងប្អូននៅក្នុងភូមិផងរបងជាមួយគ្នាក៏បានមូលមតិគ្នាហ្នឹងហើយនាំយកចង្ហាន់ក៏ដូចជារបស់ប្រើប្រាស់គ្រឿងឧបភោគបរិភោគផ្សេងផ្សេងមកប្រគេនទៅដល់ព្រះសង្ឃនៅវត្តឈូកហ្នឹងហើយហើយយើងមានដូចជាបាយសម្លមានអង្គរមាននំបចុកមានពេស្ជ្ជៈអីផ្សេងផ្សេងរួមទាំងបច្ច័យមួយចំនួនដើម្បីយកទៅប្រគេនព្រះសង្ឃហើយចំពោះទីអារាមវត្តឈូកនេះគឺមានទីតាំងក៏ដូចជាសម្រស់ស្អាតមែនទែនបងប្អូនណាគឺមានសាលាឆាន់មានកុដិមានពហិយអីស្អាតហើយរួមជាមួយនឹងទេសភាពស្រះឈូកបាទស្រះឈូកហើយនឹងដើមនេះដឹងហៅដើមអីបងប្អូនខ្ញុំអត់សូវដឹងច្បាស់ដែរបងប្អូនណាស្គាល់ជួយប្រាប់ផងហ្នឹងហើយឃើញផ្លែវាធំធំហើយអាហ្នឹងដឹងគេហូបកើតកើតទេបងប្អូនឥឡូវសូមបងប្អូនទស្សនានៅសកម្មភាពទាំងស្រុងនៅសកម្មភាពដែលយើងយកចង្ហាន់ទៅប្រគេនលោកនៅវត្តឈូកទាំងអស់គ្នាដូចតទៅបាទI'm sorry.
ហ្នឹង